ដីព្រះមហាមោគលានណាញាតិញោមអាត្មាសំដែងពីម្សិលហ្នឹងតអំពីព្រះមហាមោគលានប្រវត្តិរបស់លោកបន្តិចព្រះមហាមោគលានកំពូលរិទ្ធតែទីបំផុតត្រូវចោល500នាក់កាប់ច្រាំដូចប្រហុកអញ្ចឹងញាតិញោមកំពូលរិទ្ធណាព្រះមហាមោគលានហ្នឹងគឺជាអគ្គសាវកឆ្វេងអេតតកៈផ្នែកខាងមានរិទ្ធព្រះមហាមោគលានចង់ហោះទៅឋានសួគ៌ទៅឋានសួគ៌បានចង់ហោះសំដែងបដិហាយកភ្នំដាក់នៅលើស្មាទាំងសងខាងក៏បានយកផែនដីប្រតិពីទាំងមូលដាក់នៅលើបាតដៃយកបរិស័ទប្រជាកសិករពុទ្ធបរិស័ទទាំងអស់ដាក់លើដៃម្ខាងទៀតក៏ព្រះមហាមោគលានធ្វើបានញាតិញោមមានសំដែងច្រើនដែលព្រះដ៏មានពភាកព្រះអង្គកោតសរសើរព្រះមហាមោគលានគឺជាអ្នកកំពូលខាងរិទ្ធមានសម័យថ្ងៃមួយព្រះមហាមោគលាននឹងឡើងទៅកាន់ឋានតាវតឹងញាតិញោមទៅកាន់ឋានតាវតឹងត្រង់វិមានរបស់នាងធីតាទេវធីតាមួយរូបឃើញវិមានស្រស់ស្អាតដូច្នេះទេពតាទេវធីតានឹងចុះមកឃើញព្រះមហាមោគលានថ្វាយបង្គំលោកថ្វាយបង្គំហើយសួរបបិទ្ធលោកម្ចាស់ដ៏ចម្រើនតើលោកម្ចាស់ទៅនិមន្តមកពីទីណាហ្នឹងព្រះមហាមោគលានថាអាត្មាមកពីមនុស្សលោកអាត្មាឆ្ងល់ចុះបានចំណែកនៃបុណ្យអីហ្នឹងបាននាំគ្នាមកកើតឋានសួគ៌គ្រប់គ្នាអញ្ចឹងសិទ្ធទេវធីតាអញ្ចឹងអត់មានទេវបុត្រទេណាញោមសិស្សស្រីស្រីអញ្ចឹងបានយាយយាយច្រើនបាត់តាតាអស់ណាយាយណោះណាយាយណោះតកផ្អែមបន្តិចបានកណានៅកន្លែងព្រះមហាមោគលានដែលលោកឡើងទៅឋានសួគ៌ហ្នឹងឋានតាវតឹងហ្នឹងទេវធីតាច្រើនញាតិញោមមកថ្វាយអង្គមលោកទេវបុត្រអត់មានទេមិនដឹងទៅណាអស់ទេដូចយើងឥឡូវហ្នឹងចឹងរត់ទៅអស់ហើយនៅខ្លះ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 ហ្នឹងបែបសិតទេវបុត្រទេតាកំភៃទៅហ្នឹងសុំ1000នាក់បរិវារតើពេលហើយព្រះមហាមោគលានលោកសួរសួរទេវធីតាម្នាក់ម្ដងម្នាក់ម្ដងសួរថាតើបានបំពេញបុណ្យអីបានមកកើតនៅទីនេះទេពតាទេវធីតាខ្លះអៀនណាញាតិញោមអៀនយ៉ាងម៉េចបុណ្យវាតិចពេកបានទៅកាន់ឋានសួគ៌នឹងប្រាប់ព្រះមហាមោគលានវាអៀនខ្លួនឯងទៅបានសម្ភាសម្ដងមួយម្ដងមួយទេវតាមួយឆ្លើយថាខ្ញុំព្រះអង្គអត់បានធ្វើអីទេលោកម្ចាស់ហើយគ្រាន់តែរក្សាពាក្យសច្ចៈជាប់លាប់ល្អប៉ុណ្ណោះបានមកកើតឋានសួគ៌ណែញោមស្ដាប់បានទេញោមទេវតានឹងថាគ្រាន់តែរក្សាពាក្យសច្ចៈមិនកុហកគេសោះបានមកឋានសួគ៌បានមកទេវលោកអសម្ភារទេវតាមួយនឹងហើយព្រះមហាមោគលានសួរទេវតាទេវធីតាមួយទៀតបានបុណ្យនឹងដោយសារអីបុណ្យដែលកើតឡើងមកគ្រាន់តែបំរើមេដាបិតាទេបានមកឋានសួគ៌ដែរតែញាតិញោមទៅសួរទេវតាមួយទៀតទេវធីតានឹងប្រាប់ថាខ្ញុំម្ចាស់បានមកកាន់ទីនេះដោយខ្លះប្រគេនផ្លែឈើខ្លះប្រគេនទឹកសម្រាប់ពុលមាត់ចំពោះភិក្ខុសង្ឃខ្លះប្រគេនចង្ហាន់បិណ្ឌបាតខ្លះប្រគេនលាជខ្លះប្រគេនបាយក្តាំងខ្លះប្រគេននេះប្រគេននោះសម្ភារទេវធីតាទាំងអស់បានចំណែកនៃបុណ្យហ្នឹងបានទៅកាន់ស្ថានសួគ៌ណាញាតិញោមយើងមើលគេធ្វើដល់ប៉ុណ្ណឹងសោះណាញោមណាខ្លះប្រគេនដល់ផ្លែឈើបានទៅឋានសួគ៌ដែរចុះតម្រាំយើងអង្គុយបត់ជើងម្លឹងម្លឹងមិនឲ្យទៅមិនណាញោមមែនទេទៅអស់ទៅអីអអញ្ចឹងសម្ភាររបស់ព្រះមហាមោគលានហ្នឹងពេលដែលលោកជ្រាបនៅហេតុការណ៍ប៉ុណ្ណឹងថាអស់ណោះបុណ្យកុសលមិនតិចទេដែលមនុស្សបំពេញហើយបានទៅកាន់ទេវលោកដូចយើងដាំដល់ស្វាយអញ្ចឹងដាំស្វាយផ្លែមួយគ្រាប់តើដែលស្វាយនឹងដុះឡើងដើមធំមកផ្លែប្រមាណផ្លែញាតិញោមផ្លែមួយគ្រាប់វិញហ៎ស្វាយផ្លែវិញមួយគ្រាប់ហ៎ផ្លែច្រើនណាញោមណាយ៉ាងណាមិញប៉ុនហ្នឹងដែលដាំហើយអញ្ចឹងញាតិញោមគ្រាន់រក្សាពាក្យសច្ចៈមួយបានទៅទេវលោកដូចយើងដាំដើមស្វាយមួយគ្រាប់តែផ្លែមកមិនមែនតែមួយផ្លែទេញោមដាំអីក៏ដោយផ្លែមៀនគ្រាប់មៀនសៅម៉ៅទុរេនផ្លែប៉ោមផ្លែអីក៏ដោយ បីដូចជាញោមដាំបន់ដូចគ្នាពេលអំណាចនេះឲ្យផលក៏មិនតិចដែរញាតិញោមយ៉ាងណាមិញមិនមែនតែបន់ទេបាបដូចគ្នាណាញោមបាបពេលដាំបន្តិចឲ្យផលក៏ច្រើនដូចគ្នាព្រះមហាមោគលានលោកសាកសួរទេវធីតានឹងចប់សពគ្រប់ហើយលោកត្រឡប់ពីឋានតាវតឹងចូលមកកាន់សំណាក់ព្រះដ៏មានពភាកស្គាល់ព្រះដ៏មានពភាកអីញាតិញោមស្គាល់ទេអត់ស្គាល់ទេស្គាល់ពុទ្ធទេចាស្គាល់ព្រះសម្មាសម្ពុទ្ធទេចាស្គាល់ព្រះចិនស្រីទេស្គាល់ព្រះវិចិត្រមាស្គាល់ព្រះភគវីស្គាល់ព្រះវិជាចរណៈសម្បណ្ណោស្គាល់ព្រះសុគតោស្គាល់ព្រះលោកវិទូតែមួយតើព្រះអរហង្គសម្មាសម្ពុទ្ធោវិជាចរណៈសម្បណ្ណោសុគតោលោកវិទូអនុត្តរោបរិសតមសារថិនឹងសិពនាមរបស់ព្រះអង្គទៅហៅព្រះអង្គមួយណាក៏បានដែរណាញាតិញោមណាតែពនាមដែលពេញសិទ្ធតែម្ដងដែលច្រើនក្នុងចម្ពូទ្វីបគេស្គាល់ថាព្រះសមណៈគោតមណាញាតិញោមស្ដាប់បានអត់ញោមព្រះមហាមោគលានជាអគ្គសាវកខាងឆ្វេងពេលដែលចូលមកក្នុងសំណាក់នៃព្រះដ៏មានពភាកជាអង្គម្ចាស់ពេលដែលចូលមកដល់ហើយញាតិញោមយករឿងហ្នឹងទទួលសួរចំពោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ផន្ទេភគវីបពិតព្រះដ៏មានពភាកដ៏ចម្រើនគ្រាន់តែបំពេញនៅពាក្យសច្ចៈមួយបានទៅឋានសួគ៌មែនឬព្រះអង្គគ្រាន់តែប្រគេនផ្លែឈើគ្រាន់តែប្រគេនទឹកខ្ពុលមាត់ឈើស្តន់គឺឈើចាក់ថ្មិញនឹងក្តីបាយក្តាំងក្តីលាជក្តីប្រគេនប៉ុណ្ណឹងអាចទៅឋានសួគ៌បានទេព្រះអង្គពេលនោះព្រះដ៏មានពភាកជាអង្គម្ចាស់នៃយើងព្រះអង្គទ្រង់ត្រាស់ថាមនាលមោគលានគ្រាន់តែឯងទៅសម្ភាសទេពតាហើយតាចាំបាច់ណែឯងមកសួរតថាគតធ្វើអីណែឯងឃើញទេពតាដែលទទួលអំណាចនៃបុណ្យហ្នឹងហើយឯតាណែឯងចាំបាច់មកសួរតថាគតអីបុណ្យហ្នឹងវាឲ្យផលមកអញ្ចឹងអ្នកញាតិញោមស្ដាប់បានទេញាតិញោមនឹងដែលព្រះដ៏មានពភាកព្រះអង្គទ្រង់ត្រាស់ឆ្លើយតបជាមួយនឹងពពួកបើជាមួយនឹងព្រះមហាមោគលានដែលព្រះមហាមោគលានលោកមានឫទ្ធិអំណាចឡើងទៅកាន់ស្ថានសួគ៌ព្រះអង្គមានឫទ្ធិអំណាចចុះទៅកាន់នរកញាតិញោមឫទ្ធិណាចុះទៅកាន់នរកឧសតៈនរកពេលដែលទៅដល់ឋាននរកដល់ទីណាកន្លែងណាលោកដើរទស្សនាដើរមើលសត្វនរកទាំងឡាយពេលដែលព្រះមហាមោគលានលោកទៅដល់កំពុងទៅរងទុក្ខយ៉ាងក្រៃលែងពេលនោះលោកនិមន្តទៅដល់ទីនោះសត្វនរកស្រាកស្រានទុក្ខពេលនិមន្តផុតវិញបានទុក្ខវិញពេលទៅដល់កន្លែងទុក្ខមួយដល់កន្លែងមួយទៀតសត្វនរករួចទុក្ខម្ដងទៀតចឹងការទស្សនារបស់លោកក្នុងឋាននរកឈ្មោះថាឧសតៈនរកក៏លោកបានទៅដែរញាតិញោមប៉ុន្តែមានពពួកនរកទាំងឡាយពពួកប្រែតទាំងឡាយបានផ្ដាំព្រះមហាមោគលានថាលោកម្ចាស់ពេលលោកម្ចាស់ត្រឡប់ទៅវិញសូមលោកម្ចាស់យកដំណឹងនេះទៅប្រាប់កូនចៅរបស់ខ្ញុំម្ចាស់ផងនៅស្រុកនេះតំបន់នេះថាខ្ញុំម្ចាស់នឹងបានមកកើតនរកបានមកកើតប្រែតដោយសារតែការរកស៊ីចិញ្ចឹមចំពោះកូនប្រុសកូនស្រីសូមលោកម្ចាស់ត្រឡប់ទៅវិញប្រាប់ឲ្យកូនប្រុសកូនស្រីបងប្អូនទាំងអស់ធ្វើបុណ្យឧទ្ទិសឲ្យខ្ញុំព្រះករុណាដែលរងទុក្ខវេទនានៅទីនេះផងហ្នឹងឯងញាតិញោមយើងហ្នឹងក៏អត់រួចខ្លួនដែរញោមកុំថារួចខ្លួនយើងហ្នឹងក្រែងលោញាតិញោមប៉ុន្តែកាលនោះមានព្រះមហាមោគលានក៏នាំសារឥឡូវនេះគ្មានអង្គណាទៅនាំបានទេតែអាត្មាទៅមិនរួចទេញាតិញោមប៉ុន្តែយើងគួរគិតពិចារណាមើលញាតិញោមនរកទាំងឡាយប្រែតទាំងឡាយផ្ដាំព្រះមហាមោគលានសូមលោកម្ចាស់ត្រឡប់ទៅវិញទៅប្រាប់កូនខ្ញុំកណាផងខំរស់ស៊ីដើម្បីវាខំចាំវាឥឡូវហ្នឹងមកកើតប្រែតមកកើតនរកកុំអោយឃើញធ្វើបុណ្យឲ្យសោះបន្តិចក៏អត់ឃើញដែរចិត្តដល់ភ្ជុំបិណ្ឌទៀតហ្នឹងមែនទេញោមតែដល់ភ្ជុំបិណ្ឌកំសត់ទៀតទេញោមកុំសប្បាយចិត្តណាភ្ជុំបិណ្ឌណាត្រូវកំសត់ណាហើយផ្ដាំកូនកូនណាតាន់ម៉ែអាចនិយាយរកកូនបានណា បើសម័យព្រះមានព្រះមហាមោគលានគ្រាន់ផ្ដាំឥឡូវអត់ទេផ្ដាំនៅរស់ឲ្យហើយចៃដន្យម៉ែស្លាប់ទៅឪស្លាប់ទៅអាសាទៅវត្តឲ្យញឹកបន្តិចបើម៉ែបើឪទៅកើតប្រែតពឹងលើកូនចៅធ្វើបុណ្យឲ្យអាចផ្ដាំបានទេញោមណាកុំគ្រាន់បើទេអត់ទេកណាអត់មានស្លាប់ទៅទៅកើតប្រែតទេកណាដឹងថាទៅឋានសួគ៌តើយូរបន្តិចណាញោមញោមព្រោះរឿងជីវ័នដែលចិត្តដែលប្រព្រឹត្តទៅកាលពីមុនដែលញោមមិនទាន់នឹងជីវ័នដែលយើងមិនទាន់ចេញចាក់រូបទៅកាលពីយើងនៅពេញកម្លាំងណាញាតិញោមកាលដែលយើងធ្លាប់ចិញ្ចឹមបុត្រធ្លាប់ចិញ្ចឹមកូនប្រុសស្រីញាតិញោមអាត្មាជឿទាំងញោមអាត្មាទាំងញាតិញោមសុទ្ធតែធ្លាប់បំពេញបាបដើម្បីចិញ្ចឹមកូនហ្នឹងមែនទេយាយយាយមែនអត់សិតតែបំពេញបាបដើម្បីចិញ្ចឹមកូនទេអាត្មាកើតមិនទាន់បួសឃើញញោមអាត្មាអញ្ចឹងឯងធ្វើសុខចិត្តធ្វើអំពើបាបដើម្បីតែយកទ្រព្យរបស់ទាំងអស់ហ្នឹងឲ្យជីវិតកូនហ្នឹងរស់រានបានយកមកឲ្យកូនស៊ីយកមកឲ្យកូនបរិភោគខ្លួនឯងសុខចិត្តអត់មាត់ខ្លួនឯងញាតិញោមសុខចិត្តអត់មាត់ខ្លួនឯងឲ្យតែបានកូនប្រុសឲ្យតែបានកូនស្រីជាទីស្រឡាញ់របស់គាត់បានបរិភោគខ្លួនឯងអត់ក៏អត់ចោះមែនទេញោមចិត្តជាម្ដាយចិត្តជាឪពុកអញ្ចឹងហើយហ៊ានធ្វើបាបសពគ្រប់ទាំងអស់ហ្នឹងដែលស្លាប់ទៅដែលយើងមើលមិនឃើញណាញាតិញោមអញ្ចឹងហើយបានឲ្យចម្រើនធម៌ដោយរឿយរឿយស្ដាប់ធម៌រឿយរឿយធ្វើចិត្តហ្នឹងឲ្យវាត្រជាក់ធ្វើចិត្តហ្នឹងដើម្បីបំពេញនូវសេចក្តីល្អក្រែងលោធ្លាប់សតិអារម្មណ៍ទៅកើតទីហ្នឹងព្រះមហាមោគលានលោកនាំសារចឹងមកបានញាតិញោមទៅនាំតំណឹងមកបានថាណែកូនចៅស្រុកណែមេដាបិតារបស់ខ្លួនបានមកកើតទីដែលថោកទាបកូនចៅស្រុកណែមេដាបិតាមកកើតនៅទីនេះត្រង់នេះរហូតញាតិញោមពេលដែលព្រះមហាមោគលានលោកនិមន្តត្រឡប់អំពីឧសតនរកមកវិញបានទទួលដំណឹងអំពីសត្វនរកក្តីដែលរងទុក្ខធ្ងន់រងទុក្ខស្រាលក្តីដែលប្រាប់ចំពោះកូនចៅដែលត្រូវមានសាច់សាលហិតដែលទៅកើតនៅក្នុងទីនោះកូនចៅសម័យនោះគេតក់ស្លុតក្នុងការធ្វើបុណ្យនឹកឃើញឪពុកម្ដាយទៅកើតប្រែតកើតនរកចឹងភាពអស្ចារ្យរបស់ព្រះមហាមោគលានចង់ទៅឋានសួគ៌ក៏បានចង់ទៅឋានព្រំក៏បានចង់ទៅប្រែតក៏បានចង់ទៅនរកក៏បាននេះដែលព្រះអង្គកោតសរសើរព្រះមហាមោគលានគឺជាអ្នកដែលកំពូលរិទ្ធក្នុងព្រះសាសនាញោមបើគេសួរញោមថាមើលយាយយាយកាន់សាសនាអីខ្ញុំកាន់សាសនាពុទ្ធណាញាតិញោមមែនអត់កាន់ពុទ្ធអត់កាន់ពុទ្ធសាសនាអត់ហ្នឹងហើយហើយគេសួរទៀតមើលយាយកាន់ពុទ្ធសាសនាប្រហែលឆ្នាំហើយតាំង379មកកាន់ដល់រហូតណាឥឡូវហ្នឹងណាញាតិញោមហើយគេសួរទៀតមើលមើលកាន់សាសនាពុទ្ធពុទ្ធមានអង្គរៈហ្នឹងខាងឆ្វេងខាងស្ដាំពនាមអីខ្លះឆ្លើយថាម៉េចញោមបើយើងនិយាយឥឡូវយើងនិយាយតែអង្គរៈបើយើងនិយាយសម័យព្រះនិយាយតែអគ្គសាវកស្ដាំឲ្យឆ្វេងអគ្គសាវកស្ដាំពនាមអីតាតាកុំឲ្យប្រយ៉ងសួរយាយយាយអគ្គសាវកស្ដាំពនាមអីញោមញោមយាយអើញោមដើមរឹសឃើញទេថាមែនមែនហ៎អាណន់ណាខុសឆ្ងាយទេអឺអ្នកណាមើលមើលឲ្យតែយាយណាថារួចហ្នឹងឲ្យបន្ទុកមួយលានទៅមកបើហ្នឹងបានត្រូវញាតិញោមហ្នឹងព្រះសិរីបុត្រជាអគ្គសាវកស្ដាំអគ្គសាវកស្ដាំហើយព្រះអង្គតែងតាំងព្រះសិរីបុត្រគឺជាអ្នកអេតតកៈកំពូលខាងមានបញ្ញាភ្លៀងមួយរាវរាប់អស់តំណក់ទឹកភ្លៀងញាតិញោមចុះអ្នកណាខាងឆ្វេងញាតិញោមញោមញោមក្រោយចង់អ្នកឯងទៅណាទៅនោះបាច់សួរទេទេសទៅមែនមែនទេសទៅចាំបាច់សួរទៅអីតើព្រះមហាមោគលានជាអគ្គសាវកឆ្វេងហើយលោកកំពូលខាងមានរិទ្ធញាតិញោមចង់ដោយការចាញ់ចំពោះនន្តោបនន្តក្តី ព្រះអង្គប្រមាលមើលនៅឧបនិស្ស័យសត្វតើនន្តោបនន្តនេះគួរនឹងអ្នកណាដែលជាវិស័យក្នុងការបង្ក្រាបនន្តោបនន្តនេករាជបានមើលទៅមានតែព្រះមហាមោគលានកំពូលរិទ្ធបានញាតិញោមអាចបង្ក្រាបក្នុងការផ្សព្វផ្សាយសាសនាបានកាលនោះព្រះដ៏មានពភាព្រះអង្គនិមន្តទៅឯដល់អាកាសសាវកព្រះអង្គទៅជាមួយនន្តោបនន្តនេករាជកំពុងតែនិមិត្តខ្លួនឯងសបាយរីករាយងើយទៅលើឃើញសាវកមានព្រះដ៏មានពភាជាដើមហោះកាត់ប្រស័យស័ករបស់គេគេថាអីសាមណៈអស់នេះមិនព្រមដើមដីទេសុកចិត្តហោះកាត់ក្បាលឯងឲ្យធូលីធ្លាក់លើក្បាលឯងខឹងញាតិញោមនិមិត្តខ្លួនឯងជានាគរុំពាត់រហូតដល់ភ្នំព្រះសម័យរុំពាត់ហើយព្រះដ៏មានពភាព្រះអង្គត្រាស់ទៅព្រះមហាមោគលានថាមនាលមោគលានចូលអ្នកបង្ក្រាបនន្តោបនន្តនិករាជឲ្យមានសមាទិដ្ឋិវិញផងព្រះមហាមោគលាននិមិត្តខ្លួនឯងជានាគដូចគ្នាញាតិញោមនិមិត្តខ្លួនឯងជានាគនាគនោះនន្តោបនន្តទៅចេញផ្សែងមកព្រះមហាមោគលាននាគដូចគ្នានិមិត្តខ្លួនចឹងដូចគ្នាចេញផ្សែងដូចគ្នាចេញភ្លើងមកព្រះមហាមោគលានចេញភ្លើងដូចគ្នារហូតដល់ពាត់ជុំវិញភ្នំព្រះសម័យព្រះមហាមោគលាននិមិត្តខ្លួនឯងពាត់ពេញលើនន្តោបនន្តនេករាជរិទ្ធយ៉ាងណាក៏ដោយព្រះមហាមោគលានអាចប្រក្រាបបានណាញាតិញោមរហូតរាប់នៃការសំដែងរិទ្ធបរិហានឹងមានច្រើនបែបច្រើនប្រការទីបំផុតព្រះមហាមោគលានចូលទៅក្នុងពោះរបស់នន្តោបនន្តនេករាជចូលសន្ធិដ្ឋក្នុងហ្នឹងអត់ចេញញាតិញោមទាត់ធាក់ទាត់ធាក់ក្នុងពោះវៀនក្នុងពោះតាំងក្នុងពោះរបស់នន្តោបនន្តនេករាជហ្នឹងរហូតដល់ពេលចេញពីមាត់របស់នន្តោបនន្តនេករាជនិមិត្តคล้ายជាសត្វគ្រុឌហើយនេះឯគ្រុឌនេះកាលណាឃើញគ្រុឌដឹងដរុតដែរញាតិញោមដល់និមិត្តសត្វគ្រុឌសូមចុះចាញ់ទៅទៅបានដល់នៅការជាទីពឹងទីរលឹកអំពីសំណាក់ព្រះមហាមោគលានពេលនោះព្រះដ៏មានពភាព្រះអង្គទ្រង់ត្រាស់នៅនឹងសម្ដែងប្រោះចំពោះនន្តោបនន្តនេករាជឲ្យមានសមាទិដ្ឋិវិញឈប់មានមិច្ឆាទិដ្ឋិយល់ខុសដូច្នោះនេះដោយរិទ្ធិបរិហារបស់ព្រះមហាមោគលានដែលមានរិទ្ធបង្ក្រាបអ្នកដែលខ្លាំងខ្លាំងបានញាតិញោមបើយើងគិតឥឡូវថាអ្នកដែលពូកែដើម្បីបង្ក្រាបក្នុងសាសនាសម័យយើងឥឡូវគឺអត់មានអ្នកដែលមានរិទ្ធដូច្នោះទេប៉ុន្តែសម័យព្រះមានព្រះមហាមោគលានញាតិញោមថ្ងៃមួយទៀតរឿងសេដ្ឋីឈ្មោះមច្ឆិរិយៈកោសយៈសេដ្ឋីព្រះមហាមោគលានទៅបង្ក្រាបបានទៀតធ្លាប់តែមានមិច្ឆាទិដ្ឋិឲ្យទៅជាសមាទិដ្ឋិទៅនាំអំពីក្រុងរាជក្រឹសចម្ងាយដី45យោជន៍ហើយឈានតមាចង្ហៀនឲ្យទៅសោផ្ទះរបស់មច្ឆិរិយៈកោសយៈសេដ្ឋីជាប់ជាមួយនឹងវត្តចេតពុនក្រុងសាវត្ថីញាតិញោមមើលចុះពីលើផ្ទះមកដល់កន្លែងវត្តចេតពុនទៅមកដំបងឡៃគេធ្វើនំចាក់អំបែងញាតិញោមទៅលើប្រាសាទ7ជាន់គិតថាជាមួយនឹងភរិយាធ្វើហ្នឹងទៅកុំឲ្យក្លិនវាឈ្ងុយទៅគេមកសុំវារិះដល់ប៉ុណ្ណឹងញាតិញោមតើរិះដល់ប៉ុណ្ណឹងខ្លាចគេមកសុំធ្វើគ្នាគាត់ពីរអ្នកប្តីប្រពន្ធហ្នឹងទៅស្រាប់តែព្រះមហាមោគលានលោកទៅឈរថ្មឹងក្បែរទ្វារហ្នឹងញោមអីលោកនេះវៃឯងខំមកធ្វើជាន់ទី7នឹកឃើញតែបាត់មនុស្សបែរមកលោកមកបិណ្ឌបាតនេះទៀតហ្នឹងហើយទើបបានសម្ដែងរិទ្ធបរិហាច្រើនដោយមច្ឆិរិយៈកោសយៈសេដ្ឋីឲ្យចង្ក្រមលើអាកាសក៏ព្រមចង្ក្រមតាមឲ្យធ្វើនេះក៏ធ្វើតាមតែមិនព្រមដាក់នៅនំហ្នឹងឲ្យទេទើបនិមិត្តឲ្យឆេះប្រាសាទញាតិញោមតើនិមិត្តឆេះប្រាសាទបានថាឥឡូវលោកឯងឈប់ទៅចាំខ្ញុំឲ្យនំបន្តិចញាតិញោមឲ្យលោកដាក់រិទ្ធលែងឲ្យឆេះប្រាសាទទៅចាំឲ្យនំបន្តិចដល់ពេលប្រាប់ប្រពន្ធណាឯងអានំចាក់មុនហ្នឹងកុំអាលឲ្យអាហ្នឹងធំធំដាក់ម្សៅតែមួយតក់បានហើយប្រគេលោកហ្នឹងទៅលោកហ្នឹងតែបានតែបន្តិចទៅបាត់វិញហើយព្រះមហាមោគលានដឹងតាមមួយតក់ហ្នឹងក្រោយហ្នឹងដឹងតែគេឲ្យឯងហើយនិមិត្តរិទ្ធញាតិញោមដោយកម្លាំងនៃរិទ្ធមួយតក់មែនរីកឡើងពេញឆ្នាំងញាតិញោមដល់ហើយមច្ឆិរិយៈកោសយៈសេដ្ឋីថាណែម៉ែវាអាធំក្រោយហ្នឹងកុំឲ្យអាមុនវិញអានេះធំយកអាមុនហ្នឹងយកមកទុកវិញឲ្យអាក្រោយអាក្រោយនោះព្រះមហាមោគលានដឹងតែគេឲ្យហើយនិមិត្តអាក្រោយនោះឲ្យជាប់ជាមួយអាមុនទៀតញាតិញោមទាញពីរអ្នកប្តីប្រពន្ធទាញមិនដាច់នំហ្នឹងទាញទៅទាញមករហូតដល់វាអស់កម្លាំងលែងឃ្លានញាតិញោមទាញអត់ដាច់នំអើប្រគេនលោកឲ្យអស់ត្មងទៅ ដល់ពេលយកមកប្រគេនព្រះមហាមោគលានលោកថាប្រគេនអាត្មាអាត្មាអត់ទទួលទេអាមកចំហមកព្រឹកហើយតើប្រគេនតែមិនទទួលចុះលោកណាដែលទទួលចុះឥឡូវចង់ប្រគេនអាត្មាទៅជាមួយអាត្មាសុកចិត្តទៅថ្វាយព្រះសាស្តាជាអង្គម្ចាស់ព្រះអង្គនៅវត្តចេតពុនឯណោះដែលខាត់ភិក្ខុសង្ឃ500អង្គមកឲ្យតណាទេចាំឲ្យឆាន់នំរបស់លោកសេដ្ឋីហ្នឹងណាតើលោកម្ចាស់ហើយដីពីក្រុងរាជក្រឹសដល់ក្រុងសាវត្ថីដី45យោជហើយឥឡូវហ្នឹងចិត្តហួសពេលឆាន់ហើយទៅមិនតាន់លោកម្ចាស់ឆ្ងាយណាស់ហើយព្រះមហាមោគលានលោកសួរតើលោកសេដ្ឋីចង់ទៅឬក៏មិនចង់ទៅថាខ្ញុំកណាចង់ទៅហើយបើចង់ទៅគឺពិតជាតាន់ម៉ោងឆាន់ដែរអញ្ចឹងលោកនិមិត្តទីផ្លូវហ្នឹងគេហៅថាពង្រួញដីហ្នឹងញាតិញោមផ្ទះរបស់លោកសេដ្ឋីមជ្ឈិរយៈកោសយៈសេដ្ឋីនៅក្រុងរាជក្រឹសវាទៅដល់វត្តចេតពុន45យោជហើយមួយយោជវា16គីឡូញាតិញោមដល់ពេលហើយឲ្យកម្មចិន្តាផ្ទះហ្នឹងដាក់មុខខ្លោងទ្វារវត្តចេតពុនហ្នឹងអញ្ចឹងពេលដែលចុះពីប្រាសាទគាត់មកដល់ជើងវត្តចេតពុនហ្នឹងទៅប្រគេនលោកឆាន់ស្រួលទៅញាតិញោមមើលនេះរិទ្ធដែលព្រះមហាមោគលានបង្ក្រាបមនុស្សមិច្ឆាទិដ្ឋិឲ្យទៅជាសមាទិដ្ឋិបានញាតិញោមមើលប៉ុន្តែសម័យនោះមានឈ្មោះល្បីរន្ទឺគឺព្រះមហាមោគលានកំពូលផ្នែកខាងរិទ្ធតែមានសាសនាមួយញាតិញោមអន្តេរដ្ឋីត្រូវលៀបសការៈទាំងឡាយធ្លាក់ចុះគេឈ្មោះរបស់ពួកអាក្រាតកាយក៏ត្រូវធ្លាក់ចុះសាបសូន្យបាត់បង់លៀបសការៈអញ្ចឹងគេវិភាសាគ្នាឥឡូវយើងនឹងវិនិច្ឆ័យហើយយើងនឹងអន្តរាយហើយយើងមិនដឹងថាបាននរណាជាទីពឹងទីរលឹកបើសេដ្ឋីក្តីស្ដេចក្តីនិមឺនក្តីមុខមន្ត្រីក្តីគេទៅជឿក្នុងសាសនារបស់សមណៈគោតមអស់ហើយលោកយាយវិសាខាក៏អ្នកមានអនាថបិណ្ឌក៏អ្នកមានព្រះមហាក្សត្រទៅអស់ហើយឥឡូវហ្នឹងយើងអស់ហើយលៀបសការៈគេលែងជឿសុបហើយគេសួរថាចុះអ្នកណាណោះដែលក្នុងសាសនាសមណៈគោតមហ្នឹងតើមួយណាដែលប្រកែជាងគេធ្វើឲ្យបរិស័ទហ្នឹងប្រកែជឿម្ល៉េះធ្វើឲ្យបរិស័ទហ្នឹងដឹងហេតុដឹងផលធ្វើឲ្យបរិស័ទហ្នឹងស្រឡាញ់ពេញចិត្តម្ល៉េះទៅបានសួរពួកអាក្រាតដូចគ្នាហ្នឹងពួកអន្តេរដ្ឋីដូចគ្នាហ្នឹងសួរម្នាក់ទៀតម្នាក់មិនដឹងសួរម្នាក់ទៀតម្នាក់មិនដឹងសួរអ្នកដតីទៀតអ្នកដតីមួយក្រុមទៀតថាខ្ញុំដឹងបានជាសាសនារបស់សមណៈគោតមក្រុមសមណៈគោតមហ្នឹងឲ្យសេដ្ឋីឲ្យក្សត្រឲ្យនិមឺនមុខមន្ត្រីអីគេគោរពបូជាច្រើនដោយសារព្រះមហាមោគលាននោះព្រោះមហាមោគលានហ្នឹងប្រកែណាទៅឋានសួគ៌ទៅឋានសួគ៌មែនហើយទៅប្រាប់ទៅឋានសួគ៌ហ្នឹងយ៉ាងម៉េចយ៉ាងម៉េចមនុស្សដែលធ្វើបុណ្យទៅកើតឋានសួគ៌ហ្នឹងយ៉ាងម៉េចយ៉ាងម៉េចគេត្រឡប់មកប្រាប់មនុស្សវិញបានហើយបើគេទៅប្រែទៅនរកគេទៅបានទៀតទៅធ្វើឲ្យមនុស្សទាំងឡាយហ្នឹងបាក់ស្បាតលែងធ្វើបាបធ្វើតែបុណ្យលែងជឿក្នុងសាសនាយើងជឿទៅក្នុងពួកសមណៈគោតមអញ្ចឹងយើងគួរណាស់ធ្វើលបងយ៉ាងម៉េចឲ្យគេសម្លាប់ព្រះមហាមោគលានចោលអ្នកញាតិញោមបកែយ៉ាងណាក៏ដោយក៏នៅមានអ្នកយាយីដែរណាញាតិញោមញោមស្ដាប់ប្រវត្តិព្រះអរហន្តមួយអង្គហ្នឹងទៅញោមញ៉ាំងសទ្ធាចិត្តឲ្យជ្រះថ្លាហើយកើតនៅសេចក្តីជ្រះថ្លាជាមួយលោកតើក្នុងកាលនោះយ៉ាងម៉េចពេលដែលគេវិភាសាគ្នាហើយគេប្រជុំគ្នាហើយថាតើយើងគួរនឹងធ្វើយ៉ាងម៉េចអាចសម្លាប់ព្រះមហាមោគលានចោលបានបើសម្លាប់មោគលានស្លាប់ទៅអស់ហើយពុទ្ធសាសនាសមណៈគោតមគ្មានណាប្រកែអាចទៅឋានសួគ៌ទៅឋាននរកប្រែទៀតទេអញ្ចឹងយើងធ្វើយ៉ាងម៉េចសម្លាប់ព្រះមហាមោគលានឲ្យបានពេលនោះញាតិញោមគេរកបានប្រាក់រៃអង្គាសគ្នាពួកអន្តេរដ្ឋីអ្នកបួសអាក្រាតហ្នឹងរៃអង្គាសគ្នាទៅបានចំនួន1000កហបណៈ1000កហបណៈទៅជួលពួកចៅ500នាក់ញាតិញោមចៅហ្នឹងជំនាញខាងសម្លាប់មនុស្សហើយចៅហ្នឹងស៊ីឈ្នួលតែសម្លាប់មនុស្សឯងអត់មានស៊ីឈ្នួលធ្វើអីទេឲ្យតែសម្លាប់មនុស្សជោគជ័យដឹងឲ្យបានមាសហើយដឹងឲ្យបានប្រាក់ហើយអញ្ចឹងពួកអន្តេរដ្ឋីជួលថាឥឡូវយើងឲ្យកហបណៈនេះ1000កហបណៈឲ្យទៅសម្លាប់ព្រះមហាមោគលានបើសិនជាអ្នកឯងសម្លាប់បានជោគជ័យល្អយើងនឹងថែមពីលើនឹងទៀត ពួកចោលទាំង500នាក់ឃើញក្រន់តែទឹកមាស1000កហបណៈញាតិញោមអញ្ចឹងសบายចិត្តរីករាយដោយសារឃើញលុយហ្នឹងសំបីតែទោសអនន្តរិយកម្មក៏ភ្លេចនឹកឃើញដែរណាញាតិញោមអត់បាននឹកឃើញទេអញ្ចឹងពេលវេលានោះកាលនោះព្រះមហាមោគលានលោកគង់នៅក្នុងកាលសិលាដែនមគធៈញាតិញោមឯកាលសិលាដែនមគធៈទៅបានពួកចោលទាំងឡាយទៅហុំព័ទ្ធកុដរបស់លោកញាតិញោម500នាក់ទៅពាត់កុដរបស់លោកនៅឯកាលសិលាហ្នឹងសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនាហុំព័ទ្ធកុដហើយព្រះមហាមោគលានលោកដឹងតែពេលនេះចោល500នាក់កំពុងតែមកយាយីអាត្មាឯងដើម្បីសម្លាប់រូបអាត្មាឯងចោលហើយអញ្ចឹងលោកនិមិត្តខ្លួនតូចចេញតាមប្រហោងសោបាត់ញាតិញោមពាត់អស់មួយយប់មិនដឹងព្រះមហាមោគលានចេញតាមណាទៅបាត់ស្ងាត់សូន្យរលែងឃើញវេលាព្រឹកស្អែកមកទៀតព្រឹកស្អែកមកទៀតព្រះមហាមោគលាននៅក្នុងកុដនឹងទៀតលោកនិមិត្តខ្លួនចេញតាមហៅជាងបាត់ធ្វើអញ្ចឹងរហូត2 3ខែញាតិញោមអត់សម្លាប់បានទេណា2 3ខែសម្លាប់ព្រះមហាមោគលានមិនបានទៅបានព្រះមហាមោគលានលោកពិចារណាដល់កម្មរបស់លោកញាតិញោមហ្នឹងណាលោកពិចារណាដល់កម្មរបស់លោកហេតុអីបានពួកចោល500នាក់ហ្នឹងចូលចិត្តមកយាយីម្លេះរឿងអីពិចារណាទៅឃើញកម្មរបស់លោកសំគួរដល់កម្មដែលត្រូវចោលហ្នឹងសម្លាប់បាននេះដឹងអញ្ចឹងណាញាតិញោមអញ្ចឹងអាត្មាឯងលែងរត់ដែរសុកចិត្តឲ្យចោលហ្នឹងសម្លាប់ដោយសន្តិវិធីញាតិញោមមើលពេលនឹងឯងចោលមកពាត់កត់ហុំពាត់កត់របស់ព្រះមហាមោគលានលោកលែងតាំងចិត្តថាដើម្បីរត់ទៀតដែរដើម្បីយករួចខ្លួនលែងឲ្យចោលចាប់បានញាតិញោម500នាក់ចាប់ហើយខ្លះខ្លះផ្ទះខ្លះតបខ្លះទាត់រហូតកាប់ចិញ្ច្រាំលោកឲ្យម៉ត់ដោយត្រីប្រហុកណាញាតិញោមគិតមើលមនុស្សទាំងមូលគ្នា500នាក់ឯតែម្នាក់លោកអត់មានតបតអីទេកាប់ចិញ្ច្រាំផ្ទះតបរហូតតល់ព្រះមហាមោគលាននឹងដល់នៅភាពលំបាកដល់ក្រៃលែងយកសាកសពរបស់ព្រះមហាមោគលានយកទៅចោលក្បែរគុំព្រៃមួយញាតិញោមគុំឈើមួយចោលនឹងសบายចិត្តបានប្រាក់ចំនួន1000កហបណៈហើយតែទៅបាត់អស់ហើយណាទៅបាត់អស់ហើយព្រះមហាមោគលានអត់ទាន់បរិនិព្វានទេញាតិញោមកាប់ហើយមែនខ្ទេចដូចត្រីប្រហុកមែនញាតិញោមតែប៉ុន្តែមិនទាន់បរិនិព្វានទេលោកថាបើអាត្មាឯងបរិនិព្វានមិនទាន់បានទលាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៅឡើយសាវកគ្រប់អង្គមុននឹងបរិនិព្វានតែងតែទៅក្រាបបង្គំថ្វាយលាព្រះពុទ្ធជាម្ចាស់ដែលជាសាស្តារបស់យើងដូច្នេះព្រះដ៏មានពភាកព្រះអង្គគង់នៅវត្តវេលវ័នសំគួរដល់យើងទៅថ្វាយបង្គំលាព្រះដ៏មានពភាកពេលនោះសមោធានរូបឡើងវិញព្រះមហាមោគលានដូចមុនញាតិញោមធ្លាប់តែកាប់ច្រាំអស់ហើយកាប់ច្រាំខ្ទេចខ្ទីអស់ប្រមូលរូបឡើងវិញព្រះមហាមោគលានដដែលអត់សកត់ទេញាតិញោមមើលអត់ប្រេណពៀនសោះហោះចេញពីគុំឈើហ្នឹងទៅវិញហោះធ្វើដំណើរតាមផ្លូវអាកាសទៅដល់វត្តវេលវ័នទៅដល់វត្តវេលវ័នថ្វាយបង្គំព្រះដ៏មានពភាកជាអង្គម្ចាស់ហើយក៏ទូលសុំព្រះអង្គថាបពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមលាព្រះអង្គទៅបរិនិព្វានហើយព្រះអង្គព្រះដ៏មានវិភាកជាអង្គម្ចាស់ទ្រង់ត្រាស់ថាមនាលមោគលានតើអ្នកគួរនឹងបរិនិព្វាននៅទីណាបពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនឹងបរិនិព្វាននៅកាលសិលាដែនមគធៈព្រះអង្គអញ្ចឹងទម្លាប់របស់សាវកព្រះអង្គគ្រប់អង្គឲ្យតែសុំបរិនិព្វានគឺព្រះអង្គឲ្យសម្ដែងធម៌និងសម្ដែងរិទ្ធឲ្យដឹងឲ្យសាវកទាំងឡាយដឹងឃើញប្រត្យក្សច្បាស់ដោយចក្ខុសូមមហាមោគលានឯងសម្ដែងរិទ្ធនិងសម្ដែងធម្មបរិយាយដើម្បីឲ្យមនុស្សទាំងឡាយសាវកទាំងឡាយបានដឹងផងសម្ដែងរិទ្ធញាតិញោមដូចរិទ្ធរបស់ព្រះសិរីបុត្រអញ្ចឹងសម្ដែងរបស់ព្រះមហាមោគលានមានប្រហាក់ប្រហែលរិទ្ធរបស់ព្រះសិរីបុត្រដែលមានក្នុងគម្ពីរអដ្ឋកថាបរមត្តតិបនីញាតិញោមដែលសម្ដែងរិទ្ធនឹងឡើងហោះទៅឯដល់អាកាសកម្ពស់មួយចុងថ្នោតត្រឡប់មកវិញសម្ដែងធម៌ថ្វាយបង្គំព្រះដ៏មានពភាកហោះឡើងរហូតស្មើនឹង60ដើមថ្នោតញាតិញោម 60ដើមថ្នោតកម្ពស់ហោះហ្នឹង ហោះទៅហោះមករហូតដល់ទីបញ្ចប់នៃការសម្ដែងរិទ្ធនោះឯងថ្វាយបង្គំលាព្រះដ៏មានពភាដើម្បីទៅបរិនិព្វានតែតំណឹងនេះញាតិញោមតំណឹងដែលដឹងនេះថាព្រះអង្គមោគលានមិនមែនបរិនិព្វានដោយសន្តិវិធីទេថាត្រូវចោលទាំងឡាយកាប់សម្លាប់ញាតិញោមមើលដឹងឡើងពេញមកចម្ពូទ្វីបអញ្ចឹងឯងថាព្រះមហាមោគលានអគ្គសាវកឆ្នើមរបស់ព្រះសម្មាសម្ពុទ្ធឥឡូវនឹងលោកស្លាប់ហើយពួកចោលកាប់សម្លាប់ភិក្ខុសង្ឃទាំងឡាយនៅនឹងសាលាធម្មសភាសន្តានាគ្នាហេតុអ្វីណោះព្រះមហាមោគលានលោកប្រកែណាស់រិទ្ធហោះហើរបានចុះហេតុអ្វីបានឲ្យចោល500នាក់នឹងកាប់ច្រាមបានការបរិនិព្វានរបស់លោកមិនសមគួរសោះព្រះដ៏មានពភាព្រះអង្គនិមន្តទៅកាន់ទីហ្នឹងពេលដែលព្រះអង្គនិមន្តទៅកាន់ទីហ្នឹងព្រះអង្គសួរមនាលភិក្ខុទាំងឡាយតើអ្នកទាំងឡាយកំពុងនិយាយគ្នារឿងអីហ្នឹងថាបើពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គកំពុងតែលើកឡើងនៅពាក្យដែលសន្ទនាគ្នាអំពីរឿងរបស់លោកម្ចាស់មោគលានព្រះអង្គមិនសមគួរសោះរិទ្ធពូកែអាចទៅឋានសួគ៌ក៏បានទៅឋានព្រំក៏បានទៅកាន់នរកក៏បានអាចសំដែងរិទ្ធយ៉ាងណាយ៉ាងណាក៏បានតែទីបំផុតមិនសមគួរអីបរិនិព្វានដោយចោល500នាក់កាប់ច្រាមចឹងសោះព្រះអង្គព្រះដ៏មានពភាជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនាលភិក្ខុទាំងឡាយការបរិនិព្វាននេះមិនសមគួរមែនប៉ុន្តែសមគួរដល់កម្មដែលលោកបានធ្វើហើយអ្នកញាតិញោមទៅបានព្រះអង្គសម្ដែងអតីតជាតិរបស់ព្រះមហាមោគលានដែលសមគួរដល់ត្រូវគេកាប់ច្រាមអញ្ចឹងញាតិញោមអញ្ចឹងគណៈពេលដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់ជាមួយនឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយកាលនោះគឺព្រះមហាមោគលាននេះកើតជាកូនប្រុសម្នាក់ដែលជាទីស្រឡាញ់របស់មាតាបិតានៅចិត្តក្រុងពិរាណសីតែមាតាបិតារបស់លោកចាស់ជរាហើយភ្នែកទាំងសងខាងរបស់លោកឪពុកនិងអ្នកម្ដាយគឺខ្វាក់ទៀតមើលអីមិនឃើញបុរសនឹងឯងតែងតែរកស៊ីចិញ្ចឹមម្ដាយឪពុកនឹងជារៀងរាល់ថ្ងៃទាំងកិច្ចការក្រៅទៅរកស៊ីក្រៅហើយមកដល់ផ្ទះរាប់កិច្ចការដាំបាយគក់បោកខោអាវសម្លៀកបំពាក់ចំពោះមាតាបិតាព្រមទាំងធ្វើនៅភោជនាហារជូនគាត់ពិសាធ្វើអញ្ចឹងឯងញាតិញោមថ្ងៃមួយម្ដាយនិយាយប្រាប់កូនកូនណាឥឡូវតាមដែលម្ដាយដឹងទៅថាកូនឯងកិច្ចការខាងក្រៅក៏ពិបាកក្នុងការរកទទួលទានឯក្នុងផ្ទះនេះក៏ពិបាកដូច្នេះតាមឪពុកនិងម្ដាយចង់គិតថាឲ្យកូនឯងយកប្រពន្ធអ្នកញាតិញោមខ្លាចកូនប្រុសវាពិបាកណាឲ្យយកប្រពន្ធគ្រាន់នឹងបានជួយជំនួសដៃជើងបើកូនឯងទៅរកស៊ីក្រៅបានភរិយាកូនឯងជួយរ៉ាប់រងការងារផ្ទះបុរសនឹងដែលជាតួអង្គព្រះមហាមោគលានលោកថាខ្ញុំអត់ចង់បានទេលោកអ្នកមានគុណភរិយានេះមិនទាន់ចង់បានទេចង់រកស៊ីចិញ្ចឹមលោកអ្នកមានគុណហ្នឹងឲ្យអស់ពីចិត្តសិននិយាយម្ដងគាត់បុរសហ្នឹងមិនព្រមក្រោយនិយាយម្ដងទៀតមិនព្រមនិយាយលើកទី3ព្រមញាតិញោមអើបើម៉ែឪអំបពេកយកតាមតណៅទៅណាញោមញោមដែលអំបកូនទៅយកប្រពន្ធទេដែលទេហ្នឹងហើយក៏អំបយូរយូរធុញពេកវាយកទៅហើយពិសេសតាមជំនឿថាបើសុកចិត្តយកខ្លួនឯងខុសខ្លាចម៉ែឪថាបើម៉ែឪអ្នកឲ្យយកទៅមកខុសសំណុកចោតម៉ែឪវិញណាញាតិញោមអឺហ្នឹងហើយសំណុកចោតម៉ែឪវិញព្រមយកញាតិញោមតើព្រមយកនាងក្មេងស្រីអាយុ16ឆ្នាំត្រូវជាភរិយារបស់បុរសហ្នឹងឯងហើយត្រូវជាកូនម្សារបស់មាតាបិតាដែលពិការភ្នែកមកដល់ផ្ទះលើកដំបូងសម័យនោះកាលណារៀបអាពាហ៍ពិពាហ៍កូនស្រីត្រូវទៅនៅផ្ទះកូនប្រុសអញ្ចឹងឯងនៅប្រទេសឥណ្ឌាញាតិញោមបើគឺត្រូវតែការឲ្យមកនៅខាងប្រុសកូនស្រីនៅខាងប្រុសយើងឥឡូវបែបប្រុសមកនៅស្រីឯងញោមអីចឹងអត់ញោមតើប្រាប់អាត្មាផងមិនទាន់បានការគេណាញោមណាហ្នឹងហើយសម័យដើមគឺខាងស្រីទៅនៅផ្ទះខាងប្រុសដោយសារអីដោយសារប្រុសគេសំដៅលើតែប្រុសគឺជា មេគ្រួសារគឺជាប្រធានរបស់តកូលទៀតផងអញ្ចឹងគេយកតកូលខាងកូនប្រុសហើយអ្នកកូនស្រីដែលត្រូវការត្រូវតែយកសម្ភារៈទ្រព្យសម្បត្តិរបស់របរដែលម៉ែឪខាងស្រីចែកឲ្យមកនៅផ្ទះខាងប្រុសអញ្ចឹងអ្នកដែលមានកូនស្រីការហើយលែងខ្វល់ហើយណាញាតិញោមទៅនៅផ្ទះខាងប្រុសបាត់ហើយមិនដូចយើងឥឡូវការហើយការមួយបបាក់មួយការមួយបបាក់មួយណាយាយណ៎ហើយបើការឲ្យគេនៅជាមួយគ្នាមកអាយុព្រះស៊ីម៉ងមិនសូវអីការឲ្យកូនមួយលែងគ្នាបាត់កូនហ្នឹងមកឲ្យឯងមើលបើទៅរោងចក្របាត់ណាញោមណាញោមណ៎នឹងអាត្មាថាទៅមិនមែនអ្នកដើមរឹសទេមិនដឹងស្រុកណាទេណាញោមណាតើពេលខ្លះការឲ្យត្រឹមត្រូវឲ្យស្អាតបាតឲ្យល្អឆ្លោះគ្នាវាយគ្នាកាប់ចាក់គ្នាបោកទូរទស្សន៍បោកចានបោកឆ្នាំងលែងគ្នាមិននៅផ្ទះម៉ែអដែលញាតិញោមចែកដីចែកធ្លីឲ្យលក់ដីលក់ធ្លីមិននៅផ្ទះម៉ែអដែលចែកគោឲ្យលក់គោមិននៅផ្ទះម៉ែដដែលណាញាតិញោមនឹងគេហៅកូនអីហ្នឹងអត់ញោមមកតើកូនកតញ្ញូអញ្ចឹងហ៎អីកូនកតញ្ញូដល់ថ្នាក់ហ្នឹងចុះហ៎ញោមយាយកូនកតញ្ញូគេធ្វើអញ្ចឹងហ៎កូនកតញ្ញូហ៎ហ្នឹងហើយមិនមែនកតញ្ញូអញ្ចឹងទេកូនហ្នឹងគេថាកូនអកតញ្ញូតើបើកាត់កតញ្ញូមិនឲ្យម៉ែឪបបាក់ឯងញាតិញោមតើដល់ពេលហើយញាតិញោមនាងធីតាហ្នឹងដែលមកនៅផ្ទះដែលត្រូវជាភរិយារបស់តួអង្គព្រះមហាមោគលានហ្នឹងមកនៅផ្ទះ2 3ថ្ងៃបំរើម៉ែឪតំណងស្រាប់តែលើស2 3ថ្ងៃទៅតាំងឲ្យញាតិញោមណាមួយមកធុញម៉ែឪខ្លួនគាត់ហ្នឹងភ្នែកភ្លឺដល់ម៉ែឪខាងប្តីលិចភ្នែកល្ងិតអាពេលបាយក៏បបាក់រៀបចំនេះអាទីមកទើបបបាក់ញុកអញញ៉ៃញ៉ៃប្រាប់ប្តីដងណាខ្ញុំដូចជាមិនចេះនៅទេបងម៉ែឪបងឯងពេលដែលបងឯងចេញទៅបាត់បងឯងមិនដឹងទេណែគាត់នឹងណាបើនិយាយអំពីបាយបបរយកទៅជះចោលពេញអានៀបទាំងអស់ខ្ញុំនឹងបបាក់រៀបចំណាស់បងបើពេលហូបហើយពេលបន្ទោបងម៉ូតលាមកពេញអានៀបពេញអីទាំងអស់ធ្វើឲ្យខ្ញុំនឹងពិបាកខ្ញុំនឹងពិបាករស់នៅជាមួយណាតែបុរសដែលជាស្វាមីគិតខ្ញុំនៅជាមួយឪពុកម្ដាយខ្ញុំតាំងពីតូចរហូតដល់ប៉ុណ្ណឹងគាត់មិនមែនជាមនុស្សប្រភេទហ្នឹងទេអត់យកតិចស្ដាប់ទេណាញាតិញោមលើកទី1អត់ស្ដាប់ថ្ងៃក្រោយទៀតអត់ស្ដាប់ថ្ងៃលើកទី3ញាតិញោមយកលាមកមនុស្សញាតិញោមយកមកលាបឲ្យលុញពេញអានៀបផ្ទះហ្នឹងហើយយកទឹកបាយយកជាប់ជះពេញជាងពេញអានៀបក្តារទាំងអស់ទុកឲ្យប្តីហ្នឹងមកមើលតែនេះចាស់នៅអញ្ចឹងអត់កើតតែញាតិញោមដល់ពេលរៀបចំឲ្យធ្វើឲ្យរបៀបដែលថាគួរមិនជាទីនៅផ្ទះហ្នឹងតែចាស់ចាស់ពិបាកនៅជាមួយប្តីមកដល់គេទទួលពិតប្តីបងឯងឃើញអត់ឥឡូវបងឯងឃើញតល់ភ្នែកអីតាខ្ញុំនឹងមិនមែនចេះតែថាទេឥឡូវបងឯងមើលលាមកហ្នឹងលាមកណែណាណាលាមកមនុស្សចាស់ណាមើលមើលចាស់ចាស់អញ្ចឹងទឹកបាយយកមកជាប់បាយបបរយកមកជះពេញទឹកពេញដីអញ្ចឹងតើឲ្យខ្ញុំនៅយ៉ាងម៉េចឥឡូវបើបងឯងស្រឡាញ់ម៉ែឪបងឯងបងឯងនៅចោះខ្ញុំទៅនៅផ្ទះខ្ញុំវិញហើយតែបើបងឯងស្រឡាញ់ខ្ញុំបងឯងគួរណាស់សម្រាប់ម៉ែឪបងឯងចោលទៅឥឡូវគិតមើលឥឡូវញោមទាយមើលទាយតែគេសុកចិត្តនៅមួយម៉ែឪឬក៏គេសុកចិត្តសម្រាប់ម៉ែឪចោលនៅមួយប្រពន្ធញោមញោមណាទាយតិចមើលរឿងហ្នឹងគេសម្រាប់ម៉ែឪចោលឬក៏គេសុកចិត្តលែងប្រពន្ធគេនៅមួយម៉ែឪគេញាតិញោមមើលមើលទាយមើលលែងប្រពន្ធចោលហ៎ដល់យូរអើតាមប្រពន្ធដែរញោមគេថាម៉េចគេថាខានឃើញមុខម៉ែមិនទៅទាស់អីកុំឲ្យដល់បាត់មុខប្តីឪអាងាខានឃើញមុខឪគ្មានបញ្ហាកុំឲ្យដល់បាត់ភក្ត្រាម៉ែមីទូចណាញោមណាចឹងគេតាមយើងទៀតដែរបើសើចឆ្ញេញមកជ្រួញនឹងប្រមាណផ្នត់អីហ្នឹងគេតាមប្រពន្ធគេញាតិញោមមើលគេតាមប្រពន្ធគេយកមេត្តាបិតាយកសម្រាប់ចោលហើយមើលយើងមិនគួរទេមនុស្សហ្នឹងកាលពីមិនទាន់រៀបការស្រឡាញ់ម៉ែឪស្រាប់ទៅដល់ពេលរៀបការហើយបែរជាស្រឡាញ់ប្រពន្ធធ្ងន់ជាងម៉ែឪចឹងបានលោកអាចារ្យឆឹងកានគាត់សរសេរថាបើរឿងប្រពន្ធកុំឲ្យធ្ងន់ជាងម្ដាយរឿងប្រពន្ធកុំឲ្យធ្ងន់ជាងម្ដាយរឿងកូនក៏មិនត្រូវឲ្យធ្ងន់ជាងឪពុកដែរញាតិញោមលោកអាចារ្យឆឹងកានសរសេរមកនោះរឿងប្រពន្ធអត់ឲ្យធ្ងន់ជាងម្ដាយត្រូវតែម្ដាយធ្ងន់ជាងប្រពន្ធអ្នកញោមហ៎ ប៉ិនថ្មនិយាយខ្លះទេណាកូនប្រុសខ្លះដល់តែបានប្រពន្ធទៅម៉ែក៏លែងគិតដែរញោមញោមណាកូនប្រុសខ្លះបានប្រពន្ធលែងគិតម៉ែតែហ្មងធ្វើអីខ្លាចប្រពន្ធឲ្យ5000ខ្លាចប្រពន្ធថាឲ្យតែ5000ណាញាតិញោមឲ្យ10000ជូនម៉ែខ្លាចប្រពន្ធថាឲ្យហើយបើប្រពន្ធខ្លះគេប្រកបដោយធម៌អីទេប្រពន្ធខ្លះទៀតមិនចូលចិត្តពូជខាងប្តីនឹងទៀតចប់មួយឆ្នាំមិនទាន់មកអើតម៉ែម្ដងផងញោមជឿថាមានទេញាតិញោមមកកណោញោមណាស្រុកខ្មែរក៏មានស្រុកញោមដើមរឹសមិនដឹងមានអត់ញាតិញោមតើតើស្រឡាញ់ប្រពន្ធមែនទែនអ្វីអ្វីតាមប្រពន្ធម៉ែក៏លែងគិតឪក៏លែងគិតលែងគិតអីទាំងអស់សំខាន់កុំឲ្យតែប្រពន្ធលែងបានណាញាតិញោមយូរយូរទៅគេហៅប្រពន្ធគេសិតតែម៉ែប្រពន្ធណាញោមណាដល់ពេលគេខ្លាំងមែនទែនទៅម៉ែប្រពន្ធអាម៉ែឯងបង្កើតបោះចោលបាត់ដែរញាតិញោមណែពេលដែលគាត់គិតថាដើម្បីសម្លាប់ឪពុកម្ដាយចោលគួរសម្លាប់យ៉ាងម៉េចប្រាប់ឪពុកម្ដាយដែលមានភ្នែកខ្វាក់ហ្នឹងញាតិញោមថាឥឡូវលោកឪពុកអ្នកម្ដាយមានបងប្អូនយើងនៅស្រុកឯណោះគាត់ចង់ឲ្យលោកពុកនឹងអ្នកម្ដាយនឹងទៅលេងនៅស្រុកហ្នឹងឥឡូវនេះខ្ញុំនឹងជូនលោកឪពុកនិងអ្នកម្ដាយនឹងទៅដោយរទេះចូលលោកឪពុកអ្នកម្ដាយរៀបចំខ្លួនចោះខ្ញុំនឹងធ្វើដំណើរជូនលោកទាំងពីរទៅលេងស្រុកភូមិរបស់បងប្អូនយើងសាច់ញាតិយើងខាងនោះឡើងរទេះញាតិញោមរៀបចំឡើងរទេះជាមួយឪពុកម្ដាយកូនប្រុសឯងបង្កើតអ្នកបរទេះក៏ដល់តាមផ្លូវកាត់ព្រៃចូលវាលកាត់វាលចូលព្រៃទៅដល់ព្រៃមួយព្រៃនឹងសម្បូរចៅហើយប្រាប់ឪពុកម្ដាយថាឥឡូវលោកអ្នកមានគុណផ្លូវខាងមុខនេះគឺផ្លូវគ្រោះថ្នាក់ហើយមានចៅចាំកាប់ចាំសម្លាប់ចាំប្លន់ហើយឥឡូវនេះសូមលោកឪពុកកាន់ខ្សែរទេះនេះឲ្យជាប់ខ្ញុំទៅមើលផ្លូវមុនកុំឲ្យវាមានបញ្ហាពេលដែលមានបញ្ហាកាលណាយើងមានបញ្ហាតាមផ្លូវពិតជាអន្តរាយដូច្នេះខ្ញុំទៅមើលផ្លូវមុនណាឲ្យឪពុកកាន់ខ្សែញាតិញោមកាន់ខ្សែរទេះដោយខ្លួនឯងចុះពីលើរទេះវាអត់មានចោលឯណាទេវាអត់មានអ្នកឯណាមកយាយីទេប៉ុន្តែស្រែកសំលេងខ្លួនឯងដូចជាចោលញាតិញោមធ្វើអាការៈសំលេងខ្លួនឯងដូចចោលណែឪពុកហើយម្ដាយញាតិញោមមិនដឹងតែកូនខ្លួនឯងណាចុះគាត់ខ្វាក់ភ្នែកណាញោមណាមើលមិនឃើញឯណាប្រាប់ផ្ដាំកូនអើយកូនកូនឯងរត់ឲ្យរួចខ្លួនចោះកុំគិតអំពីលោកឪពុកនិងអ្នកម្ដាយអីព្រោះអីពុកម៉ែចាស់ចាស់ហើយរស់មិនបានយូរទេសុកចិត្តឲ្យម៉ែឲ្យឪងាប់ចោះតែកូនឯងរត់ឲ្យប្រាស់អាយុឲ្យរួចខ្លួនណាកូនផ្ដាំអញ្ចឹងញាតិញោមតែកូននឹងនៅតែយកសម្លេងចោលមកដាក់គំរាមថាខ្លួនឯងមិនមែនកូនណាធ្វើដូចជាចោលហើយប្រាប់សុំបអោលោកចៅហើយសុកចិត្តសម្លាប់ខ្ញុំក៏សម្លាប់ទៅចោះតែកុំសម្លាប់កូនប្រុសរបស់ខ្ញុំកូនប្រុសរបស់ខ្ញុំមានប្រពន្ធមួយទៀតនៅផ្ទះកាលណាសម្លាប់កូនប្រុសខ្ញុំពិតជាមេម៉ាយហើយប្រពន្ធនៅផ្ទះគិតដល់កូនភាសាទៀតណាញោមណាចិត្តបានណាគិតទៅយាយយាយណាយាយចិត្តបានណាញោមណាអញ្ចឹងបានក្នុងជាតិដកមួយនិយាយអំពីរឿងនេះញាតិញោមពីមកប្រហែលចេះជាប់មាត់មើលមកតើក្នុងជាតិដកមួយនិយាយអំពីរឿងកូនអកតញ្ញូអញ្ចឹងដែរយកម្ដាយទៅសម្លាប់ដំបូងឡើយប្តីមានម៉ែប្រពន្ធក៏មានម៉ែដែរដល់ពេលការហើយប្រពន្ធនឹងយកម៉ែមកនៅផ្ទះខាងប្តីប្តីក៏មានម៉ែប្រពន្ធក៏មានម៉ែម៉ែទាំងពីរមកនៅហ្នឹងប្រពន្ធនឹងលបងដូចមិញអញ្ចឹងឲ្យសម្លាប់ម៉ែបង្កើតម៉ែប្តីចោលអញ្ចឹងដូចគ្នាទៅពេលហើយចងគ្រាស្នែងសែងទៅកដាលអាត្រៀតនឹកឃើញថាអីបើសិនជាឯងចងម៉ែឯងបង្កើតពិតជាម៉ែឯងស្លាប់កដាលអាត្រៀតភ្ញាក់មុនប្រពន្ធយកសឹកខ្សែទៅចងគ្រាចងជាប់គ្រាម៉ែក្មេកម៉ែប្រពន្ធដល់ហើយដាស់ប្រពន្ធកដាលអាត្រៀតណែឯងណាដល់ពេលសែងខ្មោចសែងម៉ែយកទៅឲ្យសត្វខ្លាសត្វអីស៊ីព្រៃក្រោយផ្ទះវិញដាស់ប្រមីប្រមើប្រមីមើសែងទៅម៉ែប្រពន្ធបង្កើតញាតិញោមទៅដល់បោះចោលព្រៃក្រោយផ្ទះត្រូវខ្លាត្រូវអីហែកស៊ីមែនញាតិញោមងាប់ម៉ែប្រពន្ធទៅឃើញទេម៉ែរបស់ប្រពន្ធហ្នឹងមិនមែនម៉ែប្រពន្ធស្មាននិយាយមិញម្ដាយរបស់ភរិយាណាដាក់ចេះបានស្រួលចាំស្រួលយល់ភរិយានេះក្តៅចិត្តមិនដឹងគិតយ៉ាងម៉េចឯងតែសម្លាប់យាយនឹងចោលបែរជាងាប់ម៉ែឯងបង្កើត អញ្ចឹងលបួងប្តីទៀតប្តីព្រមសម្លាប់កដាលអាត្រៀតយកម៉ែយកទៅចោលក្នុងព្រៃកព្រៃយកទៅចោលក្នុងព្រៃទៅដាក់អស់ដាក់អីកប្រងដុតទៅញាតិញោមហើយយាយនោះក៏ដេកបានដូចចិត្តទៀតមិនភ្ញាក់ទៀតណាញាតិញោមអេគេសែងដល់ដាក់អស់ដាក់អីកប្រងដុតទៅហើយនៅតែអត់ភ្ញាក់មិនដឹងសម្រានថ្នាក់ណាញាតិញោមតើដល់ពេលហើយញាតិញោមរៀបនឹងដុតវាអត់មានភ្លើងដុតណ៎អត់បានយកភ្លើងមកផងពីផ្ទះមកឥឡូវអូនឯងនៅហ្នឹងទៅចាំបងទៅយកភ្លើងមកផ្លែតនេះបងឯងទៅមិនទុកឲ្យខ្ញុំនៅម្នាក់ឯងមិនបើបងឯងទៅចែកដនខ្លាមកស៊ីខ្ញុំទៅខ្ញុំនៅជាមួយអាណាបានអាណាជួយឥឡូវទៅទាំងពីរចឹងទៅទាំងពីរនេះនិយាយពីម៉ែនេះញោមម៉ែត្រូវសើមធ្លាក់រៀងតិចតិចបក់មករំភើយយ៉ាក់ឡើងញាតិញោមអោអញហើយប៊ីសចៃណានឹងងាប់ឥឡូវគេយកឯងយកមកចោលប្រុងដុតអីតានេះយាយនឹងប្រឹងរូតរះឡើងចេញអំពីកំណោអស់ទាញខ្មោចប្រពែយកដាក់គ្រាប់ដូចខ្មោចគាត់ចឹងញាតិញោមកូនមកដល់ដុតខ្ទេចខ្មោចប្រពែថាម៉ែងាប់ហើយបងអើយយើងតែប៉ុណ្ណេះសុកស្រួលហើយគ្មានចាស់ចាស់ណាមករញ៉េរញ៉ៃរំខានទៀតទេយាយឯនេះចេញពីហ្នឹងទៅចូលក្នុងរុនឈើមួយគល់ឈើហ្នឹងវាមានរូងណាញាតិញោមក្នុងប្រហោងឈើនៅសងំនៅហ្នឹងស្រាប់តែថ្ងៃហ្នឹងមិនដឹងតែពេលណាវេលាណាចោលវាលួចមាសប្រាក់គេមកអ្នកស្រុកគេដេញប្រផិតចាប់ប្រភីងមកដេញផិតដេញផិតចោលនេះភ័យពេកបានមាសមកបង្វិចបោះភ្លក់ចូលក្នុងប្រហោងឈើហ្នឹងទៅក្នុងរុនដើមឈើយាយពងក្នុងហ្នឹងបានមាសមកបង្វិចញាតិញោមមើលគំនិតគេថាបោះចូលក្នុងហ្នឹងពេលដែលអ្នកស្រុកលែងដេញពិតជាមកយកមាសវិញហើយមានអីនៅក្នុងគុហានៅក្នុងរូងឈើហ្នឹងទៅបានមាសមកបង្វិចចំយាយហ្នឹងញាតិញោមពេលអ្នកស្រុកដេញមករមឃើញវេលាយប់ស្អែកឡើងចោលហ្នឹងគេនាំគ្នាមកយកមាសមកបង្វិចវិញស្រាប់តែមកយកវិញមានឯណាញាតិញោមយាយនៅក្នុងហ្នឹងសើចឆ្ញេញដាក់មកដល់សើចឆ្ញេញដាក់មកថ្មីនៅតែពីរណាមិនខ្លាចណាញោមណើមែនទេឥឡូវញោមថ្មីពីរឲ្យកដាលអាត្រៀតញោមសើចឆ្ញេញដាក់គេមើលអូយមិនបានទេណាញោមគ្រាន់តែចោលរៀបនឹងមកយកយាយសើចឆ្ញេញដាក់អានោះរត់ត្មងញាតិញោមចោលនោះរត់រត់ហ្នឹងមិនមែនបំណងថារត់លែងមកយកវិញរត់ទៅហើយទៅរកគ្រូចាប់ខ្មោចមកបក្រាបខ្មោចហ្នឹងដើម្បីយកមាសព្រោះស្ដាយមាសខំលួចគេបានមកបង្បាច់ឯណោះយកគ្រូមកញាតិញោមគេសូត្រមន្តអាគមអូមអាមគេណាហ្នឹងហើយសូត្រចេះសូត្រចោះសូត្រប្រមាណមេក៏ដោយប្រមាណអស់ធัวក៏ដោយយាយនៅតែសើចឆ្ញេញថ្មិញពីរមកអញ្ចឹងញាតិញោមចុះធေါ်សូត្រចង់ខ្មោចវាផ្សេងសូត្រតែមនុស្សវាផ្សេងមនុស្សមិនមែនខ្មោចណាញោមណាសូត្រយ៉ាងណាក៏ចង់បាននៅតែញឹមខ្ជិបគ្រូចាប់ខ្មោចហ្នឹងគេថាអីយាយឯងខ្មោចឯមនុស្សយាយហ្នឹងឆ្លើយថាបើលោកគ្រូឯងចង់ដឹងតែខ្ញុំខ្មោចឲ្យខ្ញុំមនុស្សលោកគ្រូឯងលៀនដានដាក់ខ្ញុំបន្តិចមកណែញាតិញោមមែនតោះហើយគ្រូហ្នឹងថាឥឡូវហ្នឹងបើចង់ដឹងខ្មោចដឹងមនុស្សតើលៀនដាតដាក់យាយហ្នឹងលៀនដាតណាលោកគ្រូឯងលៀនឆ្ងាយពេកធ្វើម៉េចដឹងលោកគ្រូឯងលៀនដាតចិត្តខ្ញុំបន្តិចមកតើលៀនដាតចិត្តមកយាយនេះហាមាត់ថ្មិញទៅពីរខំដាតគ្រូហ្នឹងញាតិញោមហ្នឹងរបៀបខំដាតហ្នឹងមានតាំងសម័យហ្នឹងមកឯណាញាតិញោមខំក្រឹបទៅថ្មិញពីរស្រែកងោងតែហ្មងគ្រូញាតិញោមវាដាច់ដាតដល់វាជាប់អាថ្មិញពីររបស់យាយហ្នឹងស្រែកងោងតែហ្មងចោលរត់អស់សំបែគ្រូស្រែកឯងទៅមុំឯងមិនគ្រូរត់ខ្ទេចញាតិញោមទាំងគ្រូទាំងអីរត់ទាំងអស់យាយឯនេះបានមាសមកបង្វិចញោមហើយគិតទេញោមណាបានមាសមកបង្វិចគិតណាអោកូនអញហើយទាំងកូនបកើតទាំងកូនប្រសាខំរស់ស៊ីលំបាកវេទនាមិនដែលបានស្គាល់មាសប៉ុណ្ណឹងសោះឥឡូវនេះអញបានមាសហើយគួរនឹងយកឲ្យកូនវិញហើយកូនវារស់ស៊ីបានចិញ្ចឹមទ្រព្យសម្បត្តិនឹងបានចិញ្ចឹមគ្រួសារឲ្យគ្រួសារនឹងថ្កុំថ្កើងរុងរឿងហើយគេយកមកដុតចោលហើយនៅយកមាសឲ្យគេទៀតណាអីម៉ែចិត្តស្មោះប៉ុណ្ណឹងណាយាយណមែនទេយាយគិតទៅម៉ែស្រឡាញ់កូនដល់ថ្នាក់ហ្នឹងអាគេយកបោះចោលហើយហ្នឹងណាគេប្រុងយកទៅដុតចោលសោះកុំតែយកខ្មោចប្រពែទៅបាត់ហ្នឹងកុំបីហ្នឹងយើងឆេះខ្ទេចបានមាសមកបង្វិចយកឲ្យកូនទៀតទៅដល់ផ្ទះស្រែកហៅកូនកូនអើយកូនកូនអើយម៉ែមកវិញហើយណាកូនណាឥឡូវនេះម៉ែបានមាសមកបបមាបង្វិចណាកូនណាបានយកមកជូនកូនឯងភរិយានោះប្តីនោះគេអអខិបខប់គេអបានមាសមកបង្វិចមកសบายចិត្តអើយបានយកម៉ែទៅដុតបានមាសប្រពន្ធគេនិយាយជាមួយប្តីនេះបងហ៎បងឯង មើលមើលថ្ងៃមុនយើងយកម៉ែទៅដុតបានមាសមកបង្បិចហើយមនុស្សចាស់តរុនតរាយកបានមកបង្បិចផងឥឡូវបងឯងយកខ្ញុំដុតខ្ញុំក្មេងដឹងតែបានពីរបង្បិចមកយកមកបានច្រើនជាងខ្មោចម៉ែនឹងទៅទៀតញោមហ៎ដោយគេគេគិតណាគេថាយាយចាស់ហើយយកមាសបានមកបង្បិចថ្ងៃយកទៅដុតហ្នឹងណែបើសិនជាខ្ញុំក្មេងមិនមែនយកមកបានប៉ុណ្ណឹងបែប2 3បង្បិចហ្នឹងអាចយកមករួចអញ្ចឹងឥឡូវយប់ហ្នឹងបងឯងយកអូនទៅដុតម្ដងទៅណាបងណាក្រែងលោកបានមាសដូចម៉ែដែរញោមញោមហ៎គេថាយកគេទៅដុតទៅក្រែងលោកបានមាសដែរញោមមានអីប្តីក៏វាឈួតអាប្រពន្ធក៏វាឈួតដែរញាតិញោមយកប្រពន្ធទៅដុតទៅហើយទៅដុតកាយាយដុតខ្មោចប្រពែទៅដុតលើកនេះដុតប្រពន្ធមែនតែនឆេះខ្ទេចមានបានអីណាញោមណាអាហ្នឹងហើយអកតញ្ញូអញ្ចឹងណាញាតិញោមវាឡងមកវិញអញ្ចឹងហ៎មិននិយាយរឿងណាដល់រឿងហ្នឹងញោមដល់ណាហ្នឹងមិញហ្នឹងដល់ព្រះមហាមោគលានតួអង្គរបស់ព្រះមហាមោគលានវាយឪពុកម្ដាយញោមណាហ្នឹងហើយស្រែកគំរាមថាខ្លួនឯងដូចចោលពេលនោះក៏សំពងឪពុកនិងម្ដាយរបស់ខ្លួនឯងបង្កើតដោយគល់ឈើស្លាប់ទាំងពីរនាក់ទៅញាតិញោមចោលក្នុងព្រៃហ្នឹងហើយបរទេសត្រឡប់មកវិញនៅជាមួយភរិយាជាទីស្រឡាញ់របស់ខ្លួនរហូតពេលអស់អាយុកើតរងទុក្ខវេទនារាប់លានជាតិញាតិញោមទម្រាំបានឡើងមកកាន់ជាមនុស្សសន្សំបារមីហ្នឹងមិនងាយណាកើតកាលពីមុនការសន្សំបារមីដើម្បីបានជាអគ្គសាវកឆ្វេងហ្នឹងត្រូវទៅនរកទៅប្រែតអស់សល់សេះសល់កម្មហ្នឹងគ្រាន់តែគេកាប់ច្រាមហ្នឹងអស់រាប់ជាតិមកហើយអញ្ចឹងដែលតថាគតថាព្រះមហាមោគលាននេះសំគួរដល់កម្មដោយសារសំគួរដល់កម្មគួរនឹងគេកាប់ចិញ្ច្រាំអញ្ចឹងហើយព្រោះអីព្រោះព្រះមហាមោគលានកាលពីអតីតជាតិសម្រាប់មេដាបិតាខ្លួនឯងបង្កើតត្រូវទោសអនន្តរិយកម្មត្រូវជាប់តំណកម្មនឹងសេះសល់មកត្រូវគេកាប់ចិញ្ច្រាំអញ្ចឹងរាល់ជាតិស្ដាប់បានទេញាតិញោមហើយព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកដែលមានខ្លាំងពូកែយ៉ាងណាក៏ដោយមានមហិទ្ធិឫទ្ធិយ៉ាងណាក៏ដោយតែមិនអាចខ្លាំងលើកម្លាំងនៃកម្មបានឡើយអ្នកញាតិញោមកម្លាំងអ្វីមិនស្មើនឹងកម្លាំងកម្មឃើញទេក្រៀមក្រំអ្វីមិនស្មើនឹងប្រាស់ព្រាត់ត្រង់អ្វីមិនស្មើនឹងបន្ទាត់ផ្លាត់អ្វីមិនស្មើនឹងផ្លាត់សាសនាត្រង់ចំណុចថាកម្លាំងអ្វីមិនស្មើនឹងកម្លាំងកម្មព្រះមហាមោគលានមានកម្មខ្លាំងមែនមានឫទ្ធិខ្លាំងមែនញាតិញោមអាចហោះហើរបានតែមិនអាចឈ្នះកម្លាំងកម្មនឹងបានទេចឹងហើយបានព្រះដ៏មានវិភាកព្រះអង្គតែងតែត្រាស់ដាស់តឿនបរិស័ទទាំងអស់ថាអ្នកទាំងឡាយគប្បីមានសទ្ធាឲ្យជាប់ជឿកម្មជឿផលឲ្យច្បាស់លាស់ញាតិញោមស្ដាប់បានអត់ញោមមានកម្មមានផលនឹងជឿឲ្យច្បាស់លាស់ព្រោះអីកម្មនេះមានកម្លាំងខ្លាំងណាស់អាចឲ្យមនុស្សទៅជោតិកើតទីអាក្រក់បានក៏ដោយកម្លាំងកម្មអាចឲ្យមនុស្សទៅកើតឋានសួគ៌ដោយកម្លាំងកម្មអាចឲ្យមនុស្សកើតជាឯកឧត្តមអុកញ៉ាជំទាវក៏ដោយកម្លាំងកម្មឲ្យមនុស្សដើរសុំទានគេអត់ផ្ទះនៅអត់សំបែងនៅក៏ដោយសារកម្លាំងកម្មណាញាតិញោមបុណ្យគឺផលសជាញាតផៅបាបគឺផលខ្មៅបោសម្រុកជីវិតសោយផលទុក្ខឬសុខលំបាកស្រណុកកើតពីកម្មដាំស្វាយបេះស្វាយដោយខ្លួនឯងដាំស្លែងបេះស្លែងជាប្រចាំបេះផ្លែពីដើមដោយខ្លួនដាំផលកើតពីកម្មដែលខ្លួនធ្វើញោមព្រះមហាមោគលានហ្នឹងដោយសារលោកដាំកម្មមកសម្រាប់មេដាបិតាលោកកាលសម័យនោះបានសល់មករហូតដល់ជាតិចុងក្រោយត្រូវគេកាប់ច្រាមព្រះអង្គទ្រង់ត្រាស់តែនេះសំគួរដល់កម្មរបស់លោកហើយប៉ុន្តែមិនមែនមនុស្សទាំងឡាយដឹងតែព្រះមហាមោគលានសមោធានមកវិញទេណាញាតិញោមដឹងតែត្រូវគេកាប់សម្លាប់ហើយពេលនោះកន្លែងបូជាអធិធារបស់ព្រះមហាមោគលានព្រះដ៏មានវិភាឲ្យគេចាត់ចែងរើសព្រះធាតុរបស់ព្រះមហាមោគលានហើយកសាងព្រះស្ដូបមួយបញ្ចុះនៅត្រង់ចំណុចសុំទ្វានៃវត្តវេលវ័នញាតិញោមត្រង់ក្បែរខ្លោងទ្វាវត្តវេលវ័នហ្នឹងជាទីចេញទៅជាទីចូលមកបរិស័ទទាំងឡាយធ្វើជាទីគោរពសក្ការៈចំពោះអគ្គសាវកឆ្វេងដែលជាអ្នកកំពូលខាងរិទ្ធដែលព្រះដ៏មានវិភាកព្រះអង្គបញ្ចុះនៅសពនោះផ្ទាល់ព្រះមហាមោគលានព្រះនៅបរិនិព្វាននៅក្នុងថ្ងៃ15រោចខែកដឹកណាញាតិញោម 15រោចខែកដឹកគឺបរិនិព្វានក្រោយព្រះសិរីបុត្រកន្លះខែព្រះសិរីបុត្របរិនិព្វានថ្ងៃពេញបូរមីខែកដឹកព្រះមហាមោគលានបរិនិព្វានថ្ងៃ15រោចខែកដឹកណាញាតិញោមលើសខ្លះគ្នាកន្លះខែមែនទេញោមហ្នឹងហើយបរិនិព្វានមុនក្រោយគ្នាកន្លះខែអញ្ចឹងការបរិនិព្វានរបស់លោកបន្សល់ទុកដល់ព្រះមហាក្សត្រញោមដឹងទេព្រះមហាក្សត្រយ៉ាងម៉េចព្រះមហាក្សត្រព្រះនាមអាជាតិតសត្រូវដឹងថាពិតជាលឺតែពួកចោលកាប់សម្លាប់ក្នុងដែនមគធរដ្ឋគឺជាដែនរបស់ខ្លួនដូច្នេះនឹងចេញរាជបញ្ជាឲ្យអាមាត្យទាំងឡាយកងទ័ពទាំងឡាយដើរស៊ើបអង្កេតមើលតើចោលណាដែលមានមហិទ្ធិឫទ្ធិមកកាប់សម្លាប់ព្រះមហាមោគលានឲ្យតាមដានមើលណាញាតិញោមតាមដានទៅដល់កន្លែងទៀមស្រាមួយចោល500នាក់ទៅផឹកស្រានៅទីហ្នឹងញាតិញោមពួកអាមាត្យពួកកងទ័ពតាមស៊ើបអង្កេតស៊ើបអង្កេតចោលហ្នឹងដឹងអាម៉េចទេញាតិញោមគេផឹកស្រវឹងគេអួតអូយអាកំពូលរិទ្ធព្រះមហាមោគលានឥឡូវមានទៅរួចខ្លួនអីអញអ្នកកាប់ផ្ទាល់ដៃហ្មងគេដែរអញ្ចឹងចោលមួយថាណែកុំថាណាមិនមែនឯងអ្នកកាប់ទេបើអត់យើងទេស្មានឯងកាប់បានណាដោយសារយើងអ្នកផ្ទះកភ្លៀងមុនណាមួយទៀតអីអត់ទេដោយសារយើងអ្នកទាត់មុនណាដដើមគ្នាយកគេឈ្មោះញាតិញោមថាខ្លួនឯងអ្នកសម្លាប់ហ៎ដដើមគ្នាអត់ទេបើកុំតែអញគ្មានសម្លាប់បានទេមោគលានហ្នឹងម្នាក់នោះគេថាហីអត់ទេកុំតែអញអត់សម្លាប់បានជជែកគ្នាយូរវាឆ្លោះគ្នាដែលឃើញអ្នកផឹកជជែកគ្នាឆ្លោះគ្នាញាតិញោមញោមហ៎ដែលឃើញញោមណាផឹកក៏ដល់ពេលស្រវឹងជជែកទៅជជែកមកឆ្លោះគ្នាតែហ្មងអញ្ចឹងមិនមែនតែឥឡូវទេសម័យព្រះឆ្លោះអញ្ចឹងដែរតែញាតិញោមសម្បឹងទៅវាឆ្លោះគ្នាឆ្លោះអួតខ្លួនថាឯងត្រូវឯងអ្នកសម្លាប់ព្រះមហាមោគលាននោះក៏ដែរអញអ្នកសម្លាប់មោគលាននោះដែរអត់ទេខ្ញុំអ្នកសម្លាប់ពួកអាមាត្យកងទ័ពចាប់ទាំងអស់500នាក់ហ្នឹងញាតិញោមចាប់ទៅទៅសួរចម្លើយព្រះរាជាលោកសួរចម្លើយថាអ្នកណាអ្នកសម្លាប់ថាពួកខ្ញុំព្រះអង្គទាំងអស់ហ្នឹងអ្នកសម្លាប់ចុះអ្នកណាអ្នកបញ្ជាថាពួកអន្តរថៃបួសអាក្រាតព្រះអង្គអ្នកបញ្ជាខ្ញុំព្រះអង្គដើម្បីសម្លាប់ចាប់500នាក់ហើយចាប់ពួកអាក្រាត500នាក់ជីកដីញាតិញោមជីកដីកប់ត្រឹមកតែហ្មងញាតិញោមរាជាបញ្ជាឲ្យកងទ័ពទាំងអស់ហ្នឹងជីកដីហើយកប់ចោល500នាក់កប់ពួកអាក្រាត500នាក់ហ្នឹងកប់ត្រឹមកកកប់ត្រឹមកកហើយយកចំបើងយកមកដាក់លើក្បាលដុតតែហ្មងញាតិញោមដុតខ្ទេចហ្នឹងញាតិញោមដុតហើយឆេះមិនតាន់អស់ឲ្យគេយកនង្គ័លយករនាស់ព្យួរលើក្បាលនឹងទៀតញាតិញោមមើលវេទនាញោមណាហ្នឹងហើយធ្វើបាបព្រះអរិយបុគ្គលញាតិញោមសម្លាប់ព្រះអរហន្តហើយទទួលទោសតនហន្តអញ្ចឹងទៅគេដុតហើយគេកប់ត្រឹមក្បាលហើយហើយគេព្យួរគេរស់នឹងកលរស់រនាស់លើនឹងទៀតរងទុកយ៉ាងលំបាករហូតដល់ខ្សែជីវិតណាញាតិញោមបរិស័ទទាំងឡាយឮតំណឹងដឹងថាព្រះមហាមោគលានបរិនិព្វានដូច្នេះខ្លះយំសោកខ្លះសោកស្ដាយខ្លះទៀតក៏បាននៅសេចក្តីកោតសរសើរចំពោះព្រះមហាមោគលានសំបីតែព្រះដ៏មានវិភាកក៏ព្រះអង្គសរសើរព្រះមហាមោគលានជាអគ្គសាវកឆ្វេងដែលកំពូលផ្នែកខាងសម្បូរដោយរិទ្ធនេះដែរនេះក្នុងប្រវត្តិអសីតិមហាសាវកព្រះមហាមោគលាននៅលេខរៀងទី3ណាញាតិញោមលេខរៀងទី1គឺអញ្ញាកោដញ្ញៈលេខរៀងទី2គឺព្រះសិរីបុត្រហើយលេខរៀងទី3គឺព្រះមហាមោគលានក្នុងប្រវត្តិអសីតិមហាសាវកទាំង80ព្រះអង្គក្នុងប្រវត្តិព្រះមហាមោគលានលេខរៀងទី3ណាញាតិញោមណាសូមអនុមោទនាបាទណាញាតិញោមច្រើនម៉ោងហើយចប់ហើយណាឈឺកហើយនៅស្អែកទេសទៀតដូច្នេះសម្ដែងអំពីប្រវត្តិរបស់ព្រះមហាមោគលានដែលជាអគ្គសាវកស្ដាំគួរជាទីជ្រះថ្លាជាទីរីករាយនិងគួរជាទីតាំងចិត្តដោយសេចក្តីជ្រះថ្លាយកនៅចំណែកនៃសេចក្តីល្អនិងគុណតម្លៃជាពិសេសគឺការញ៉ាំងសត្វឲ្យរួចចាស់អំពីមិច្ឆាទិដ្ឋិការញ៉ាំងសត្វទាំងឡាយឃើញថានរកឃើញសួគ៌ក៏ដោយកម្លាំងនៃឫទ្ធិរបស់ព្រះមហាមោគលានដែរការសម្ដែងធម៌សំកាលវេលានឹងបញ្ចប់មុនបញ្ចប់សូមអធ្យាស្រ័យអំពីបតីទឹកចិត្តប្រគុណចាស់ញោមញាតទាំងអស់គ្នាដែលបានស្ដាប់ធម៌នៅទីនេះ ទាំងស្ដាប់តាមប៉ុស្តិ៍វិទ្យុសូមបានចំណែកនៃបុណ្យនៃកុសលទាំងអស់គ្នាអញ្ចឹងសូមបញ្ចប់ប៉ុណ្ណេះសូមពុទ្ធបរិស័ទទាំងអស់តាំងចិត្តជ្រះថ្លាអនុមោទនានៅចំណែកនៃបុណ្យនេះបានអានិសង្សព្រមព្រមគ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាធម្មទានគ្រប់គ្រប់គ្នាអនុមោទនា។